ចាពិសេសមែនទែន27ដុល្លារបងប្អូននឹងទទួលបានកម្រាលពូកសាច់សូត្រ brand Jasmine ចាបច្ចាក់ហើយបច្ចាក់ទៀតចាសាច់សូត្រ brand Jasmine តនីជាមួយនឹងការគក់ដៃក៏បានក្លុកម៉ាស៊ីនក៏បានតនីថាមិនដាច់ចេះមិនលមួយសលៃមិនឡើងដប់ដប់ទេណាបច្ចាក់ហើយបច្ចាក់ទៀតចាបងប្អូនគ្រាន់តែធ្វើការសៀមួយនឹងទទួលបានចាមួយឈុតទៅ27ដុល្លារគឺមានស្រោមខ្នើយកាយ2ខ្នើយអោ2កម្រាលពូក1ភួយ1ចាហើយបងប្អូនមើលឃើញនៅដែលចែកសង្ឃឹងកំពុងតែដាក់បង្ហាញនៅទីនេះស្រាប់តែម្ដងចានេះខ្ញុំជួយចិត្តធ្វើឲ្យតែច្បាស់ច្បាស់បច្ចាក់មួយទៀតណា27ដុល្លារនេះចាទទួលបាន brand Jasmine សាច់សូត្រហើយនេះស្រោមខ្នើយកាយទៅគឺមានចមានបាក់មានជាយជាមួយនឹងខ្នើយអោក៏ជាប្រភេទខ្សែចងផ្កាត្រកួនហើយក៏មានចូលមានជាដូចគ្នាចាមិនលក្ខណៈលៀតលៀតតងល់តងល់ទេបងប្អូនណាចែសុខហេងបច្ចៈដោយសារតែខ្លែអតិថិជនទិញទៅច្រឡំណាបងប្អូនចាហើយបច្ចៈមួយទៀតបងប្អូនតនីទៅលើការគក់ដៃក្លុកម៉ាស៊ីនក៏បានដែរចាបងផាលីរដ្ឋាយកមកឈុតចែពណ៌លឿងដែលចែកំពុងបង្ហាញនឹងបាទអរគុណបងសេងសេឡានៅខាងឈូកវ៉ា2088កតុយ67ខ្ញុំយកពណ៌ដុល្លារមាសមកឈុតចែជាមួយនឹងពណ៌បៃតងក្រោយចែនឹងឃើញបងនិតាចែអថ្ងៃនេះក៏មិនអាពុកចូលថ្មីមិនចែឃើញពណ៌ស្អាតស្អាតចានិយាយរួមទៅចូលថ្មីរហូតបងប្អូនដោយសារតែចែសុខេងពណ៌មកមួយផ្លែតលក់អស់ផ្លែតលក់អស់ហើយចាអញ្ចឹងបាទយើងចូលថ្មីថ្មីរហូតទៅណាចានិយាយទៅបងប្អូនអតិថិជនដែលគាត់គ្រប់គ្រងជាមួយនឹងផលិតផលរបស់ចែសុខេងចាប្រេនចាស្មីនគាត់សុបាយចិត្តដែរហ្នឹងណានិយាយរួមពណ៌ថ្មីថ្មីរហូតគាត់បានទិញរហូតនិយាយទៅមានបងប្អូនដែលគាត់ខមមិនថាអូចែសុខេងជ្រើមជ្រួជាមួយនឹងពណ៌ថ្មីរបស់ចែសុខេងគ្រប់ការឡាយតែម្ដងចាហើយនិយាយទៅបើជ្រើមជ្រួជាមួយនឹងកម្រាលពូកគឺចំណេញបងប្អូនចាយកទៅដល់យើងរៀបកតុបទៅស្អាតស្អាតចាមកពីធ្វើការហត់នឿយចូលទៅដល់ក្នុងកតុបស្អាតពណ៌ថ្មីនិយាយរួមឲ្យតែយើងដូរពណ៌ថ្មីគឺអាភាពស្រស់ស្រាយនឹងវាផ្លែយើងទទួលបានអារម្មណ៍ថ្មីដែរណាចាកតុយ77ឃើញចាកតុយ55យក3ចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់តម្លាក់យក5ជួយបច្ចាក់ពណ៌ណាចាយក3យក5អីហ្នឹងបច្ចាក់ពណ៌ហើយចាដើម្បីឲ្យក្រុមការងារគាត់រៀបទៅកុំឲ្យខុសណាកតុយ32ក៏ឃើញដែរអរគុណច្រើនចាទទួលវ៉ាន់ឲ្យស្អាតណាល្អប្រើណាចាប្រើ2ឆ្នាំហើយនៅដដែលចាអរគុណច្រើននិយាយរួមទៅបាន feedback ល្អល្អជាច្រើនសម្រាប់បងប្អូនមិនថាចែសុខេងធ្វើវីដេអូឬមួយក៏គ្រប់ការ live ទេចែសុខេងតែងតែទទួលបាន feedback មកវិញល្អល្អមែនតែនចាអរគុណច្រើនចាកតុយ43យក1ក៏ឃើញដែរកតុយ39ក៏ឃើញដែរយក2រុកដុល្លារចាអរគុណច្រើនចាសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ដុល្លារចាមានគ្រប់ការ live តែម្ដងណាបងប្អូនចាបងភិរមសុកចែកសាមុនខ្ញុំទិញតម្លៃ35ដុល្លារឥឡូវតម្លៃ27ដុល្លារខ្ញុំចង់បាន2ឈុតចែចាអរគុណច្រើនសូមលេខទូរស័ព្ទបងមកតាមតែទៅចាកតុយ88នៅចំចៅក៏ឃើញដែរចាព្រៃវែងចាអរគុណច្រើនអូយបងប្អូននៅតាមបណ្ដាខេត្តមិនថាខេត្តជិតខេត្តឆ្ងាយទេចាគាត់តម្លៃលេខយកច្រើនមែនតើនិយាយសម្រាប់បងប្អូនឯងទៅតាមបណ្ដាខេត្តណាជួយបច្ចាក់ពាត់បច្ចាក់ទំហំដើម្បីកុំឲ្យក្រុមការងាររៀបចំទៅខុសណាបងប្អូនណាចាកតុយ87ក៏ឃើញដែរកតុយ78ក៏ឃើញដែរចាយក1ចាយក1នឹងជួយបច្ចាក់ពណ៌ផងណាចាចែបងវីនីតាក៏សួរថាចែក៏មិនអាចរើសពណ៌បានអត់សុំមើលពណ៌កំរាលបន្តិច
ចាឲ្យតែទិញគឺដឹងតែរើសពណ៌បានឯងបងប្អូនចាមិនមែនចាប់ដាក់ចាប់ដាក់ទេបងប្អូនណែចាមកប្រម៉ូសិនមែនប៉ុន្តែគឺឲ្យបងប្អូនរើសពណ៌មកស្រឡាញ់តែម្ដងណាចាហើយពណ៌យើងមានច្រើនពណ៌មែនតើអូនមកលាពណ៌លឿនលឿនតិចពណ៌យើងច្រើនណាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មើលពណ៌មុនអាចឆាតចូលពេកណាតែបើបងប្អូនណាគាត់ថាចង់មើលពណ៌តាមការឡាយនេះក៏បានដែរបងប្អូនហើយបងប្អូនឃើញភួយឯធំមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់យកទៅហើយធានាថា27ដុល្លារនេះទទួលបាន brand Jasmine ជាមួយនឹងសាច់សូត្របច្ចៈហើយបច្ចៈទៀតហើយជា brand ដែលស្ងដាបងប្អូនតែងតែស្គាល់ចែសុខហេងហើយហើយមើលភួយណាបច្ចៈហើយចាជាបំទុំហុំស្ងដាចាមិនមែនទៅរបស់ copy ចាភួយខាច់លើខាច់ក្រោមតដប់អត់ផុតដៃផុតជើងណាបងប្អូនមើលឃើញតែពួកគាត់ក៏ខ្ពស់ពោះនិយាយទៅលើកមកអស់ដៃអស់ដៃនៅសោះសាច់កណាត់ទៀតចាកតុយ86ក៏ឃើញដែរចាកតុយ32ក៏ឃើញដែរចាអូខេតាបងវឺតវឺតបងនៅពេញនៅខេត្តតលាក់តលៃទូសាបោកមួយទីតាំងមកបងដឹកជូនបងដល់កែអឋានតែម្ដងមានច្រើនពណ៌សម្រាប់ពុកម៉ែបងប្អូនធ្វើការជ្រើសរើសបងឃើញអត់បងទំហំធំខ្លាំងមែនតើណាចែសុកហេងឡងប្រវែងណាណៃហើយនៅខ្ពស់ជាងចែទៀតបងហើយនិយាយពីថាប្រភេទកម្រាពុកនេះបងសម្លាញ់ជាប្រភេទសាច់សូត Jasmine Premier បងសម្លាញ់កលាស់យើទៅកលឹកម៉ាស៊ីនបានមកសម្លាញ់សាច់អលងតែម្ដងចំពោះបងធីរ៉ាយកមួយចែពណ៌ចែកំពុងតែបង្ហាញហ្នឹងអរគុណច្រើនចាអរគុណសម្រាប់បងប្អូនដែលគាត់តម្លែលេខឲ្យចែសុខេអត់បានហាយណាអូខេអូនដូរពណ៌ចាប្រវែងណានេះបានតានេះតាអូនថាចែខ្ពស់ខ្ពស់ទៅចែសុខេប្រវែងណានេះអូយចែតែអូខេអញ្ចឹងបច្ចៈបងម្ដងទៀតណាតានាទៅលើសាច់បងសម្លាញ់ណាសាច់ទុនត្រជាក់ស្រួលគេលើបលោមតែម្ដងបងធ្វើតែកំងក្នុងការឡាយទៅដល់ដៃបងបើអត់ដូចក្នុងការឡាយបងសម្លាញ់បាច់យកឯងចែសុខហេងឡាយក្តែងក្តែងហ្មងធានាគុណភាពជូនបងសម្លាញ់ឃើញឯងសាច់ស្អាតយថាសម្លៃក្រាស់បងតជាក់ខ្លាំងសាច់អលាស់ហ្មងតាចែអូខេបច្ចៈបន្តិចណាចានេះ brand Jasmine យកទៅដល់ផ្ទះបើអត់ដូចការឡាយចាបងប្អូនកុំយកបងប្អូនណាដឹកទៅគឺដឹកត្រឡប់មកវិញចាចែសុខហេងបច្ចៈបន្តិចចុះចាទាំងពណ៌ទាំង brand បើអត់ដូចការឡាយទេកុំយកណាបងប្អូនតាបងអូនតាយកមកឈុតចែ088កតុយ78នៅខាងសៀមរាបឃើញបងបងម៉ាលីលីកំង2ឈុតរួចហើយចែតែកំងកំងសាច់សលៃកបាសឥឡូវលឺថាសាច់សូតមែនចែចាសាច់សូតយក5ឈុតក៏ឃើញដែរចាអូខេអូនដូរពណ៌មានអ្នកបោះព្រីយ៉ងថ្ងៃនេះចែសុខហេងឡាយស្លូតម៉េះចាបងវិជ្ជការ098កតុយ78យក2ឈុតចែយកពណ៌លឿងជាមួយនឹងពណ៌ដុល្លារឃើញបងម៉ៃលីយកពណ៌ដុល្លារមកឈុតចែនៅខាងឈុកវ៉ា2បាទបងសម្លាញ់អរគុណសូមលេខទូរស័ព្ទបងមួយច្រើនចាកតុយ66ក៏ឃើញដែរចាអឺជំរាបបងប្អូនណាមើលពេកណាឆាតចូលពេកនឹងមើលពេកណាឆាតចូលពេកនឹងពេលខ្លះបងប្អូនឃើញថាអូចែសុខេងហៅសេងគាត់ហៅសេងចាសកាន់ពេកផ្សេងគ្នាណាបងប្អូនណាចាសម្រាប់បងប្អូនដែលគាត់ចង់បានបែបលាតចានេះបែបមនុស្សប្រុសចូលចិត្តចាគឺពណ៌នឹងស្អាតមែនតែនក្តៅអត់ចាតានីអស់បានអីក្តៅបើសាច់សូតទេហើយបងអញអីស្គាល់ brand Jasmine ណែចា Jasmine គឺដើរយូរហើយណាជាង20ឆ្នាំហើយបងប្អូនណែចាមានបងប្អូនក៏គ្រប់ត្រួតច្រើនចាមិនថាជាប្រភេទសាច់សលៃចាឬក៏ប្រភេទសាច់អំបោះឬក៏ប្រភេទសាច់សូតទេតាចាគឺសាច់សូតទេចានិយាយរួមទៅនេះខ្ញុំនិយាយទៅខ្ញុំបង្ហាញតែពាន់ដុល្លារនេះគឺបងប្អូនដឹងតែម្ដងចាពាន់ដុល្លារនេះគឺដើរយូរឆ្នាំហើយបងប្អូនណែចាអញ្ចឹង27ដុល្លារនេះទទួលបានសាច់សូតណាបងប្អូនចាមានស្នោខ្នើយកាយ2ខ្នើយអោ2កំរាពុក1ចាបាយប្រួយអត់អត់បាយប្រួយទេដូចចែសុខេនិយាយចឹងចាគក់ដៃក៏បានក្លុកម៉ាស៊ីនក៏បានដែរចាបើសិនជាគក់ដៃក៏បានក្លុកម៉ាស៊ីនក៏បានរឿងអីបាយប្រួយចាបើបាយប្រួយតាក់ទងមកចែសុខេចែបងសំអល់នៅខាងព្រះវិហារគាត់ចង់បាន5ឈុតដែរដាក់ដល់ឲ្យគាត់អត់ចែដល់ដល់ដឹងថាតលាក់តលេងមិនថាបងប្អូននៅខេតចិត្តខេតឆ្ងាយទេចាតលាក់តលេងតលាក់ទីតាំងចាដឹងតារៀបចំជូនតែម្ដងបងប្អូនណាចា
ែនប្រេនចាស្មីនកំយោចាមួយវិញទៀតទាំងពណ៌ទាំងគុណភាពបើអត់ដូចកាលាយទេបងប្អូនកំយោណាចាបច្ចៈហើយទៀតមើលភេកណាឆាតចូលភេកហ្នឹងបងប្អូនបងម៉ាក់យ៉ាយ៉ាយកពីឈុតចែពណ៌នៅខាងក្រោយចែនឹងស្អាតណាស់ចែបាទអរគុណច្រើនចែខ្ញុំអត់តម្លៃ27ដុល្លារខ្ញុំចង់បានពណ៌ដុល្លារមួយឈុតជាមួយនឹងពណ៌លឿងមួយឈុតថ្ងៃនេះចែដូចរៀងស្អាតដល់ហើយញញឹមឡើងស្រស់អូយអរគុណច្រើនចាយក4ឈុតចាអញ្ចឹងបងប្អូនដែលយក4ឈុតចាឆាតយកភេកបច្ចៈពណ៌បច្ចៈទំហំណាហើយបច្ចៈមួយទៀតសម្រាប់ទំហំគឺយើងមានគ្រប់ទំហំបណ្ដែតនៅក្នុងការឡាយនេះចា1ម៉ែត្រ8គុណ2ម៉ែត្របងប្អូនចង់បានខ្នាតផ្សេងទំហំផ្សេងឆាតយកភេកណាបងមនុស្សស្រីរឹងមាំចាខ្ញុំយកខ្ញុំទិញ2ឈុតចាសាច់សោតហ្នឹងតែពណ៌កាត់ស្តាំងទាំង2បាទបងនៅខាងកតួតសៀមរាបយក2ឈុតដែរពណ៌ឡាយឈូកជាមួយនឹងពណ៌ទឹកក្រូចបាទអរគុណច្រើនបង023កតួត12យក2ឈុតចាពណ៌លឿងជាមួយនឹងពណ៌ទឹកក្រូចបាទអរគុណច្រើនចាខ្ញុំចង់យកទៅលក់បោះដុំបតាមានតម្លៃពិសេសអត់ចាឆាតចូលភេកទៅសម្រាប់បងប្អូនដែលគាត់យកទៅដាក់ផ្ទះសំណាក់អូតែចារីសតខុនដូចាឬមួយក៏បងប្អូនយកទៅលក់បន្តយើងមានតម្លៃពិសេសមានតម្លៃដុំជូនណាឆាតចូលតាភេកទៅចាយក4ឈុតនៅគៀនស្វាយចាបងជួយបច្ចៈពណ៌តិចមកចាសុំមើលពណ៌បងមិញលាពណ៌ហើយម្សាយជួយឆាតចូលភេកណាចាក្រុមការងារគេនឹងបង្ហាញពណ៌មួយទៀតចាកតុយ63នៅទួពងរយក3ឈុតចាអរគុណច្រើនសម្រាប់បងប្អូនយក2យក3ចាជួយបច្ចៈពណ៌ផងហើយបើសិនជាបងប្អូននេះអាច screenshot តម្លាក់មកក៏បានណាបងប្អូនបាច់សរសេរក៏បានណាណាចាអញ្ចឹងដើម្បីងាយស្រួលដើម្បីក្រុមការងារគាត់រៀបទៅអត់ឲ្យខុសចាបោកទឹកបានអត់បងប្អូនកាមេរ៉ាពុកគឺបោកទឹកបានហើយរឿងអីដែលបោកទឹកមិនបានបងប្អូនចាគូដៃក៏បានក្លុកម៉ាស៊ីនក៏បានអញ្ចឹងណាបងប្អូនអូខេថ្ងៃនេះបងមកចូលទស្សនាការ live share ជូនចែមួយតម្លៃត្រឹមតែ27ដុល្លារណាបងសម្លាញ់បងទទួលបានប្រភេទកំរាលពុកសាច់សោតគុណភាពល្អសាច់ទន់តិចស្រួលគេណាបងសម្លាញ់ណានិយាយពីថាពណ៌ថ្មីនិយាយពីថាទំនើបហ្មងបងហើយមានគ្រប់ពណ៌សម្រាប់បងធ្វើការជ្រើសរើសចំពោះបងនៅខាងរតនគិរីខ្ញុំចង់បានមួយឈុតពណ៌ដុល្លារនៅក្រួយចែបាទពណ៌នេះពីហុងស៊ុយហ្មងបងម្លាញ់ផ្ទុះការគ្រប់គ្រងខ្លាំងមែនតើចំពោះបងសៃណុចនៅខាងកពតយកមួយឈុតដែរពណ៌ទឹកក្រូចបាទឃើញបងចង់បាន5ឈុតនៅខាងស្ទឹងមានជ័យបាទបងម្លាញ់បង088កតុយ88បងលីលីបាទឃើញបងសុំលេខទូរស័ព្ទបងមួយ